ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំមានមុខម្ហូបមួយមុខប្លែកទៀតហើយបងប្អូនមឹកឆាមហាភៅបងប្អូនគ្រឿងផ្សំរបស់យើងមានដូចជាមឹកសាច់ជ្រូកច្រាមខ្ទឹមសខ្ទឹមក្រហមហើយនិងម្ទេសបន្ទាប់មកមានស្លឹកមហាភៅបងប្អូនហើយទៅមានគ្រឿងទេសរបស់យើងប៉ុណ្ណឹងបងប្អូនរួចរាល់ហើយយើងចាប់ដើមដាក់ខ្ទះហើយដាក់ប្រេងឆាឲ្យក្តៅចាក់ខ្ទឹមសខ្ទឹមក្រហមម្ទេសនឹងរួមចូលគ្នាតែម្ដងទៅចូលក្នុងខ្ទះទៅហើយយើងលីងវាឲ្យក្រៀមជើងក្រងបងប្អូនចាំយើងចាក់សាច់ជ្រូកច្រាមយើងនឹងចូលទៅយើងលីងវាឲ្យរៀងសពបសពូនបន្តិចចាំយើងដាក់មឹកយើងចូលទៅបងប្អូនមឹករបស់យើងឲ្យធ្វើស្អាតលាងស្អាតនឹងចាក់វាចូលទៅចាក់ចូលទៅហើយយើងចាប់ដើមឆាត្រឡប់ចុះត្រឡប់ឡើងឲ្យវារៀងចិត្តឆ្អិនចាំយើងដាក់គ្រឿងទេសរបស់យើងចូលទៅមានប៊ីចេងទឹកស្អ៊ីវប្រេងខ្យងទឹកស្អ៊ីវខ្មៅហើយនឹងប៊ីចេងរ៉ូឌីផងបងប្អូនយើងឆាវាឲ្យឆ្អិនមែនតែនហើយចាំយើងដាក់ស្លឹកមហាភៅចូលជាចុងក្រោយបងប្អូនដល់ពេលយើងចាក់ស្លឹកមហាភៅចូលយើងឆាឲ្យសពបល្មមប៉ុណ្ណឹងបងប្អូនល្មមហើយយើងដួសដាក់ចានមកបងប្អូនប៉ុណ្ណឹងរួចរាល់ជាការស្រេចអរគុណដែលបានទស្សនាវីដេអូនាងខ្ញុំរហូតដល់ចប់បាយបាយ